ចេះចេញមកនេះអើធំលងបាននេះទៅនឹងទៀតដាក់ទ្រូធំលងបានមិនចោលធ្វើណាគាត់គាត់គាត់ថាវាមិនសល់ហ៎គាត់គាត់ថាវាមិនសល់ជាប់ផ្លូវវិញកាយសំដែងហ្នឹងពីរនាកឈប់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 ទៅត្រីធំមកបងប្អូនត្រីសុតអើត្រីស្រែសុតធំមកលោកសាច់សាច់សាច់បើទៅបងមកបានអត់មានសម្រាប់ទេសំណាកន្លែងទីបងចឹងហ៎គួរឈើគួរឈើតែកន្លែងនេះទេគួរឈើគួរឈើអាដើមនំគេកាយដាក់លុកបងប្អូន
មកគេណាលូតយ៉ាត់យ៉ាត លីលាមកញ៉េះហឹងឃើញតាក់យូនេះស្មោះណាស្មោះអី